អ្នកជំនាញថាភេសជ្ជៈអស្ចារ្យមួយនេះជួយអ្នកនៅឆ្ងាយពីជំងឺមហារីកនិងស្បែកក្មេងជាងវ័យទៀតផង។ នៅប្រទេសកម្ពុជាទឹកអំពៅជាភេសជ្ជៈមួយប្រភេទដែលមានការពេញនិយមផឹកច្រើនគួរសមផងដែរ ដោយសារតែវាមានតម្លៃធូរថ្លៃហើយមានរសជាតិឆ្ងាញ់និងមានអត្ថប្រយោជន៍ការពារជំងឺជាច្រើនទៀតនិងជួយថែរក្សាស្បែកឲ្យក្មេងជាងវ័យផងដែរ។ អ្នកអាចការពារជំងឺមហារីករបស់អ្នកដោយទឹកអំពៅមានរសជាតិអាល់កាឡាំងនៅក្នុងធម្មជាតិដោយសារតែកំហាប់កាល់ស្យូម ម៉ាញ៉េស្យូម ប៉ូតាស្យូម ជាតិដែក និងម៉ង់ហ្គាណេសខ្ពស់ជួយការពារជំងឺដូចជាមហារីកផងដែរ។ គួរបញ្ជាក់ថាទឹកអំពៅជួយប្រឆាំងជំងឺមហារីកជាច្រើនប្រភេទដូចជាមហារីកក្រពេញប្រូស្តាតនិងមហារីកសូដន់ជាដើម។ បើតាមការសិក្សាជាច្រើនបានបង្ហាញថាទឹកអំពៅអាចការពារជំងឺមហារីកដោយគេដឹងថានៅក្នុងទឹកអំពៅមានសារធាតុប្រឆាំងនឹងជំងឺមហារីកដែលមានប្រសិទ្ធភាពខ្ពស់បំផុតដែលវាមានតួនាទីជួយការពារអ្នកពីការកើនឡើងនៃកោសិកាមហារីកនិងជួយរារាំងដល់ជំងឺមហារីកក្រពេញប្រូស្តាតនិងមហារីកសូដន់ផងដែរ។ សូម្បីតែលោកស្រីរូជូតាដៃវិកាដែលជាអ្នកឯកទេសអាហារូបត្ថម្ភដ៏ល្បីឈ្មោះក៏បានបញ្ជាក់ផងដែរថាទឹកអំពៅមានអត្ថប្រយោជន៍ជួយដល់សុខភាពជាច្រើនដូចជាជួយការពារជំងឺមហារីកជំងឺថ្លើមតម្រងនោមជួយឲ្យធ្មេញរឹងមាំថែមទាំងជួយដល់សុខភាពសម្រស់ទៀតផងធ្វើឲ្យស្បែកមានសំណើមកាត់បន្ថយភាពស្ងួតនិងជួយកាត់បន្ថយស្បែកជ្រីវជ្រួញឡើងមកទៀតផងការព្យាបាលការកាត់បន្ថយការឡើងមុនលើផ្ទៃមុខនិងដងខ្លួនហើយទឹកអំពៅមានគុណប្រយោជន៍ដល់សម្រស់និងជួយលាងជាតិពុលពីរាងកាយនិងសរសៃឈាមដើម្បីរក្សាសម្រស់ឲ្យក្មេងជាងវ័យផងដែរហើយភេសជ្ជៈទឹកអំពៅនេះមានឥទ្ធិពលដល់សម្រស់និងប្រឆាំងភាពចាស់ថែមទៀតអ្នកដែលមានស្នាមជ្រីវជ្រួញចាស់ជាងវ័យអ្នកគួរពិសាទឹកអំពៅព្រោះទឹកអំពៅវាជួយដោះស្រាយបញ្ហានេះបានផងដែរមកពីមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មអាស៊ីតដែលជួយផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យស្បែកទន់រលោងហើយកាត់បន្ថយស្នាមជ្រីវជ្រួញធ្វើឲ្យក្មេងជាងវ័យផងដែរ។